กำพลังพลังงายน้องเกลียเล่นกลอนตั้งฉันบอดี้สอนานาเชรอบังทำไมเล่นกำพลังพลังงายน้องเกลียเล่นกลอนตั้งฉันบอดี้สอนานาเชรอบังทำไมឆ្នាំថ្មីនៅឆ្នាំ2024នៃការរៀបចំរបស់ស្ថានីយ៍ទូរទស្សន៍ជាតិកម្ពុជាដែលហៅកាត់ថាតូតកចាថ្ងៃនេះគឺមានចាភាពសប្បាយរីករាយជាច្រើនសម្រាប់ចែកជូនដល់ពុកម៉ែបងប្អូនទាំងអស់ហើយនៅក្នុងវគ្គនេះគឺជាចាវគ្គស្រង់ព្រះចាកពូបាទមុននឹងចូលដល់កម្មវិធីខ្ញុំបាទអាចសូមអនុញ្ញាតវាយគុំប្រចាំអធិការបាទវិទ្យាបាទប្រសងសំណងនិងបាទលោកអាចារ្យបងប្អូនយុវជនបរិបទទាំងអស់ចូលឆ្នាំថ្មីប្រពៃណីជាតិរបស់យើងយើងតែឲ្យស្របលើដូនតាយើងថាមានពិធីត្រង់ព្រះតែពិធីត្រង់ព្រះនោះមានអត្ថន័យបែបណាខ្ញុំបកណាខ្ញុំក៏សូមបាទនិមន្តបាទប្រចាំអធិការលោកបង្ហាញជូននៅពិធីត្រង់ព្រះខ្ញុំសូមអនុញ្ញាតនិមន្តអរគុណគ្រប់ជាតិបងប្អូនច្រើនស្ថានទូតជាតិកម្ពុជាបានរៀបចំពិធីស្រង់ទឹកនៅព្រះពុទ្ធរូបដែលរៀងរាល់ពិធីបុណ្យចូលឆ្នាំប្រពៃណីជាតិខ្មែរយើងចូលមកដល់ពជាពុទ្ធបរិស័ទតាមទេហដ្ឋានឬក៏តាមបណ្ដាវត្តអារាមទូទាំងប្រជាជនអាចកម្ពុជាតែងរៀបចំពិធីស្រង់ទឹកព្រះដោយតែខាងស្ថានីយ៍ទូទូជាតិបានរៀបចំដែលមានព្រះពុទ្ធរូបហើយមានទឹកហើយនេះគឺតាមទំនៀមទម្លាប់ប្រពៃណីពុទ្ធសាសនាហើយប្រជាជនអាចកម្ពុជាយើងក៏បានទទួលយកនៅការស្រង់ពុទ្ធរូបនេះរៀងរាល់នៃពិធីបុណ្យចូលឆ្នាំអញ្ចឹងអនុវត្តមកតាំងពីជំនាន់ព្រះបាទបកករណាព្រះបាទអង្គឌួងដែលយើងហៅថាកុនទ្វាទស្សវិសអញ្ចឹងពិធីនេះរៀបចំឡើងស្រង់ទឹកព្រះនេះគឺព្រះពុទ្ធរូបព្រះពុទ្ធជាម្ចាស់នៃយើងព្រះនឹងមានច្រើនណាស់ព្រះធរណីព្រះពីព្រះទីព្រះវយោនសត្វព្រះហ្នឹងនេះព្រះពុទ្ធជាម្ចាស់នៃយើងដែលព្រះអង្គបានត្រាស់បរិមាពិស័យសង្គោធញ្ញានជាព្រះពុទ្ធមួយព្រះអង្គបានត្រាស់ដឹងហើយប្រោសសន្តោសហើយដល់និយាយទៅព្រះនេះព្រះណាព្រះមេត្តាព្រះបិតាអញ្ចឹងយើងស្រង់ព្រះនេះគឺស្រង់ព្រះពុទ្ធរូបមានន័យថាព្រះពុទ្ធជាម្ចាស់នៃយើងដែលបានបើកផ្លូវឲ្យពុទ្ធបរិស័ទដើរឆ្ពោះទៅរកផ្លូវសុខផ្លូវនៃសេចក្តីចម្រើនគោលគឺព្រះនិព្វានអញ្ចឹងយើងស្រង់ព្រះនេះព្រះពុទ្ធសម្ដែងថាពុទ្ធបូជាមហាដៃជោបូជាព្រះពុទ្ធមានតែជាច្រើនអញ្ចឹងហើយស្រង់ទឹកព្រះពេលនេះសូមឲ្យឧបទ្រពកណ្ដាលអបមង្គលសេចក្តីទុកសោកអបមង្គលទាំងអស់ហ្នឹងឲ្យវាជ្រះស្លាស់ឲ្យអស់ទៅមានន័យសូមដៃជះរតនត្រ័យពីព្រះពុទ្ធជាម្ចាស់អញ្ចឹងស្រង់ព្រះមុននឹងស្រង់ព្រះទៅធ្វើកិច្ចនៃពិធីស្រង់ព្រះហើយលោកយើងមានទូមានបីហើយយើងជាកពស់យើងជាពរាវិសនាំគ្នាយកទឹកមកស្រោចលើព្រះពុទ្ធហើយលោកយើងធ្វើទៅមានការឆ្កមឆ្កងនៅប្រការណាមួយមុននឹងស្រង់ព្រះយើងសូមកម្មាទោសអញ្ចឹងយើងមានបល័យសុំកម្មាទោសអាត្មានឹងអាចដឹកនាំពុទ្ធបរិស័ទសុំកម្មាទោសហើយបានធ្វើពិធីស្រោចត្រង់ព្រះតែម្ដងសុំបល័យនឹងតិចមកបន្តទៅអស់គ្នាដឹកនាំធ្វើទាំងអស់គ្នានិមន្តនិមន្តព្រះអង្គគ្រូនិមន្តគ្រូនិមន្តអញ្ចឹងមានឈរមានអង្គុយមានក្រាបក៏ធ្វើដូចអាត្មាធ្វើដូចគ្នាបាទគាត់មកដល់ចូលមកចូលសិនចូលសិនចូលសិនហើយខាងនោះក៏អញ្ចឹងខាងនោះនៅចាំងចុះដូចគ្នាអញ្ចឹងដូចយើងប្រាប់បងសូមស្ងប់គ្នាអញ្ចឹងសូមទាំងអស់គ្នាតាមទាំងអស់គ្នាតាមបងគ្រូឧកាសាវានទិយមិផន្តេភគ្គវាសាពាំងអបារាទាំងកម្មកម្មេផន្តេមេជាកតាំងបញ្ញាសាមិណាអនុមោទិតាពាំងសាមិណាកតាំងបញ្ញាមៃហំទិយត
ับยังสาธุสาธุอนุโมทิมิคุยจบคุยจองเข้าคุยจองเข้าคุยจองเข้าจองเข้าจักเกวียสาบยังอภาราจังธรรมธรรมิคันเตกราบกราบอุกาสัตวิยรัตเยนักตังเทกวิยสัพยังอปาราชังธรรมธรรมิพันเตอุกาสัคขมามิพันเตเราเชื่อพยันติมิพันเตเทกวิยสัพยังอปาราชังธรรมธรรมิพันเตเมียยีกะตังปัญญาสามินาอนุโมทิตาเพียงสามินากะตังปัญญาไม่หังเอียตาเพียงสาทุกสาทุกอนุเตียมิបាញ់មិញនេះយើងបានសូមខមាទោសចំពោះព្រះពុទ្ធជាម្ចាស់ក្រែងមានការស្រង់ទៅដោយតកាណាមួយប៉ះពីតាមការលើកចាក់មកការលើកនាមពុទ្ធចឹងដោយសារសូមខមាទោសហើយបើស្រង់ទឹកតែធំនេះដូចវាមិនគ្រប់គ្រាន់ចឹងយើងស្រង់ដោយការគោរពហើយចាក់កុំឲ្យប៉ះមានន័យទឹកឲ្យនៅលើមកផ្ដាល់ប៉ះព្រះអង្គណាហ្នឹងហើយហើយ3តលមកណាពុទ្ធបូជាមហាដៃជោបូជាពុទ្ធមានដៃជះច្រើនធម្មបូជាមហាបញ្ញោបូជាបធមមានបញ្ញាច្រើនសង្ឃបូជាមហាធនាំងបូជាប្រសង់មានទ្រពធនធានច្រើនចឹងដាក់តែគេថ្វាយ3តល3តលទៅចង់ទៅណាជើងចង់ជើងតាមតាម